ជើងមាន់បែបចិនបងប្អូនហើយហិលហិលហិលបូកឲ្យថាសាច់ជើងមាន់របស់យើងផុយអូញ៉ាំឆ្ងាញ់មែនទែនបងប្អូនហើយខំមកដាច់ក្រោកក្រោកក្រោកសឹងតែថាញ៉ាំតាពីទាំងឆ្អឹងទៅថែមទៀតណានិយាយទៅញ៉ាំឆ្ងាញ់មែនទែនបងប្អូនឲ្យចេះធ្វើរបៀបអញ្ចឹងហើយខ្ញុំនេះបងប្អូននៅសល់ជើងមាន់នេះចូលប្រហែលមួយខែហើយដឹងរើទូតកកមកទើសតែអាជើងមាន់ហ្នឹងឯងនិយាយទៅថាកម្រងថាចង់ធ្វើជ្រក់ជើងមាន់ញ៉ាំជាភ្លេចភ្លេចរហូតបងប្អូនបើកទូតកកមកទើសរហូតដល់ពេលតែអញ្ចឹងទៅក៏នឹកឃើញថាយកមកធ្វើជើងមាន់ខជើងមាន់បែបចិនណាហើយគ្រឿងផ្សំរបស់ខ្ញុំនេះគឺមានប៉ុណ្្នឹងបងប្អូនអាច screenshot វីដេអូវាថាចង់សាក់ធ្វើញ៉ាំអីអាហ្នឹងរសជាតិខជើងមាន់បែបចិននេះខ្ញុំធានាថាធ្វើឲ្យញ៉ាំឆ្ងាញ់មែនតើឥឡូវហ្នឹងមុនថាយើងចាប់ផ្ដើមយកវាទៅធ្វើហ្នឹងយើងថាដាក់វាឲ្យថាចេញពីតកកមកអស់មកអញ្ចឹងទៅយើងកាត់ជើងកាត់អីវាឲ្យស្អាតណាលាងទឹកសម្អាតឲ្យស្អាតទៅយើងយកមកប្រឡាក់ជាមួយនឹងប្រេងល្ងមានជាមួយនឹងប្រេងម្ទេសហើយខ្ញុំដាក់ជាមួយនឹងទឹកស៊ីអ៊ីវខាប់អញ្ចឹងយើងដាក់ទឹកស៊ីអ៊ីវខាប់ហ្នឹងអាហ្នឹងវាអត់មានប្រៃអត់មានអីបងប្អូនរសជាតិរបស់វាហ្នឹងក៏អត់សូវមានដិតអីខ្លាំងដែរអាហ្នឹងនិយាយទៅយើងដាក់យកពណ៌មកអញ្ចឹងអញ្ចឹងបន្ទាប់ពីថាចេញពណ៌ជើងមាន់ស្អាតហើយយើងយកវាហ្នឹងយកទៅដាក់ថាដុតវាហ្នឹងចំនួន15នាទីសិនបងប្អូនដើម្បីឲ្យសាច់របស់យើងហ្នឹងថាមានសភាពចេញមកឆ្អិនអញ្ចឹងយើងអត់មានអាម៉ាស៊ីនដុតហ្នឹងយើងអាចដាក់បំពងក៏បានដែរដើម្បីថាពេលយើងយកទៅខអញ្ចឹងទៅសាច់ជើងមាន់របស់យើងហ្នឹងនៅសភាពស្អាតវាអត់បែកសាច់អញ្ចឹងណាឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ខខ្ញុំដាក់កូស្ករឲ្យយើងឡើងក្រហមតិចទៅខ្ញុំដាក់ជាមួយនឹងខ្ញីដើម្បីថាកាត់ធៀបឆ្អាបពីជើងមាន់អីមកហ្នឹងអាហ្នឹងខ្ញីដាក់ទៅឈ្ងុយហ្មងហើយខ្ញុំដាក់បន្ថែមទឹកហើយខ្ញុំដាក់ជាមួយដុំស៊ីឈួនណាខ្ញុំដាក់តែពាក់កណ្ដាលទេបងប្អូនពាក់កណ្ដាលទេខ្ញុំយកទុកធ្វើពេលញ៉ាំពេលក្រោយទៀតអញ្ចឹងទៅយើងដាក់ជាមួយនឹងមានផ្កាច័ន្ទឈើអាមយើងមានដាក់ម្ទេសក្រៀមចូលហើយយើងមានដាក់ម្សៅស៊ុបហើយបន្ថែមជាមួយនឹងប្រេងខ្យងហើយយើងដាក់ជាមួយនឹងទឹកម្ទេសដែរដើម្បីថាចេញរសជាតិមកកាន់តែឆ្ងាញ់អញ្ចឹងបងប្អូនឥឡូវនេះគ្រប់15នាទីឆ្អិនហើយជើងមាន់របស់យើងអញ្ចឹងយើងយកវាមកដាក់ខបងប្អូនត្រឡប់ចុះត្រឡប់ឡើងតែប៉ុណ្្នឹងមកថាឈ្ងុយចង់ថាញ៉ាំហ្មងហ្មងអញ្ចឹងអានេះអត់តន់ឆ្អិនទេបងប្អូនយើងត្រូវតែដាក់ជាមួយនឹងទឹកបន្ថែមយើងខវាចំនួន15នាទីទៅ20នាទីបន្ថែមឥឡូវយើងបានឡើងឆ្អិននេះបងប្អូននេះអូចេញមកថាតំណងញ៉ាំមែនតើវាថាក្លិនឈ្ងុយជះមកថាឡើងឈ្ងុយពេញផ្ទះមកហ្មងមើលតែសភាពបែបហ្នឹងមកអូក៏ថាចង់ញ៉ាំដែរនេះមានបាយកកដាក់បាយដាក់អីក៏ត្រូវឬក៏យើងយកតែញ៉ាំលេងលេងខ្លាំងមកតិចតិចអីហ្នឹងវាថាកាន់តែស៊ីគ្នាថែមទៀតហើយបើរសជាតិរបស់វាវិញហ្នឹងបងប្អូនញ៉ាំទៅវាថាឈ្ងុយឈ្ងុយមួយឈើអែមផ្កាច័ន្ទអីហ្នឹងហើយបូកឲ្យថាក្លិនស៊ុយឆននៅឡើងពេញមាត់ហ្មងហើយរសជាតិប្រៃផ្អែមមិនល្មមមិនប្រៃពេកហើយក៏មិនផ្អែមពេកដែរបងប្អូននេះថាជារសជាតិមួយដែលថាខជើងមាន់បែបចិនខ្ញុំចូលចិត្តញ៉ាំអញ្ចឹងណាហើយបងប្អូនអាចមើលវីដេអូនេះអាចសាកល្បងធ្វើវិធីងាយងាយបែបតាមខ្ញុំចេះបងប្អូនធានាថាញ៉ាំឆ្ងាញ់ញ៉ាំដល់ថាតតលិតដៃអញ្ចឹងមកហ្មងចុះវីដេអូមានតែប៉ុណ្្នឹងទេ Bye.